ក្នុងខែ6នេះនៅស្រុកខ្មែរយើងគឺសម្បូរផ្លែឈើមែនតើហើយផ្លែបឺក៏ចាប់ដើមសម្បូរដែរអញ្ចឹងសម្រាប់បងប្អូនដែលអត់ទាន់ដឹងពីរបៀបផាមើបឺមកឲ្យទុំឲ្យល្អខ្ញុំប្រាប់ជាមួយនឹងវិធីនេះបងប្អូនអញ្ចឹងផ្លែបឺដែលយើងទិញមកជួនកាលគេដាក់បឺចាស់ឲ្យយើងឯងមិនមែនទាន់ទុំបានញ៉ាំទេយើងចង់ដឹងថាបឺហ្នឹងទុំញ៉ាំបាននៅពេលណាយើងច្របាច់វាមើលទៅរៀងទុនទុនចាស់រៀងទុនទុនអាហ្នឹងវាអាចញ៉ាំបានហើយហើយមួយទៀតពេលយើងទិញកុំឲ្យប៉ះបឺស្អុយបងប្អូនមើលតដងនេះបើតដងបកមកអើយវាឃើញស្រស់ស្រស់ចឹងអាហ្នឹងបឺហ្នឹងគឺទុំហើយខាងក្នុងគឺអត់រលួយទេបើសិនជាកន្លែងតដងក្បាលហ្នឹងឡើងខ្មៅពុះមកជួនកាលខាងក្នុងហ្នឹងសាច់បឺឡើងរលួយបឺខូចបឺឡើងខ្មៅហ្មងតែបើតដងហ្នឹងនៅស្រស់បែបហ្នឹងគឺបឺហ្នឹងគឺពុះមកគឺល្អចឹងហ្មងបងប្អូនហើយនៅពេលដែលយើងច្របាច់ទុនទុនតិចតិចតាទុនដៃតិចតិចចឹងណាគឺបឺហ្នឹងវាទុំមកល្មមញ៉ាំវាអត់ទាន់ជ្រាយខ្លាំងទេគឺសម្រាប់សាច់បឺទុនប្រភេទបែបហ្នឹងយើងយកមកញ៉ាំជាមួយនឹងអើយនំប៉័ងរៀបថាយើងញ៉ាំស្រស់ស្រស់ហ្មងណាអាហ្នឹងអើយគឺទុំប៉ុណ្ណឹងឲ្យហ្មងឆ្ងាញ់ប៉ុន្តែបើសិនជាយើងអាចធ្វើ smooth បើប៉ុន្តែបើសិនជាទុនជាងហ្នឹងខ្ញុំគិតថាអាចធ្វើជាប្រភេទបឺក្លុកបឺអីអាហ្នឹងវាស័ក្តិសមជាងប៉ុន្តែបើសិនជាយើងញ៉ាំការញ៉ាំផ្ទាល់ផ្ទាល់ស្រស់ស្រស់អញ្ចឹងហ្មងណាគឺប៉ុណ្ណឹងគឺល្មមញ៉ាំសាច់វានៅល្មួតឆ្ងាញ់តែម្ដងអញ្ចឹងរបៀបជ្រើសរើសបឺគឺបែបហ្នឹងឯងបងប្អូនហើយបឺនេះគឺវាញ៉ាំល្អចំពោះសុខភាពប៉ុន្តែយើងត្រូវញ៉ាំក្នុងបរិមាណមួយដែលមានកំណត់ដែរមិនគួរថាល្អយើងចេះតែញ៉ាំញ៉ាំច្រើនច្រើនពេកទៅវានឹងអាចមានផលប៉ះពាល់វិញអញ្ចឹងណាបងប្អូនអីក៏ដោយញ៉ាំឲ្យមាន balance។